ខួបកំណើតរបស់ណៃម៉ាសិទ្ធតែរបស់ប្រេនត្រេននិងមានអ្នកចូលរួមយ៉ាងច្រើនសម្រាប់ល្បីល្បីកីឡាករសញ្ជាតិប្រេស៊ីលណៃម៉ាជេអបានប្រារព្ធកម្មវិធីខួបកំណើតរបស់ខ្លួនកាលពីយប់មិញនេះដោយដាក់ឈ្មោះកម្មវិធីខួបកំណើតរបស់ខ្លួនថារិតណៃមានន័យថារាត្រីពណ៌ក្រហមកម្មវិធីដ៏អធិកអធមនេះរៀបចំឡើងនៅភោជនីយដ្ឋានមួយកន្លែងដែលបានមានឈ្មោះថា Pavilion Gabriel នៅក្នុងទីក្រុងប៉ារីសតែម្ដងក្នុងកម្មវិធីនេះគេសង្កេតឃើញមានវត្តមានរបស់កីឡាករល្បីៗរបស់ PSG មានដូចជា Kylian Mbappe Edison Cavani Dani Alves Thiago Silva និងអ្នកចាំទី Kiki Buffon ព្រមទាំងមានវត្តមានអ្នកចាត់ការក្លឹប PSG លោកធូម៉ាសទោះឆែលមកចូលរួមផងដែរនៅក្នុងកម្មវិធីនោះកីឡាករមានតម្លៃថ្លៃបំផុតលើលោកក៏បានបង្ហាញខ្លួនកា Beats by Dr. Dre Custom Edition ដែលបានរចនាឡើងយ៉ាងពិសេសសម្រាប់ថ្ងៃកំណើតរបស់គេផ្ទាល់តែម្ដងតោះកុំអោយខាតពេលយូរទៅទស្សនារូបភាពទាំងអស់គ្នារបស់ DJ Neymar កីឡាករ Wayne Rooney យល់ថាខ្លួននៅតែអាចលេងនៅ Premier League បានអតីតខ្សែប្រយុទ្ធ Manchester United និងក្រុមជម្រើសទៀតអង់គ្លេសកីឡាករ Wayne Rooney បានប្រាប់ CNN Sport ថាខ្លួននៅតែល្អគ្រប់គ្រាន់ក្នុងការលេងក្នុងលីគកំពូលអង់គ្លេសខ្សែប្រយុទ្ធ DC United រូបនេះបាននិយាយថានិយាយតាមត្រង់ទៅខ្ញុំនៅតែល្អគ្រប់គ្រាន់ក្នុងការលេងក្នុង Premier League ខ្ញុំតែងតែជាមនុស្សដែលមានភាពជឿជាក់ដូច្នេះហើយខ្ញុំមានក្តីរំពឹងខ្ពស់ចំពោះខ្លួនឯងកីឡាករអង់គ្លេសរូបនេះបានចាក់ចេញពីក្លឹប Manchester United ទៅចូលរួមរស់ជាមួយថ្នាក់របស់គេ Everton កាលពីឆ្នាំ2017កន្លងទៅលុះមួយឆ្នាំក្រោយមករូបគេបានចាក់ចេញពីអង់គ្លេសដើម្បីទៅលេងនៅលីគកំពូលសហរដ្ឋអាមេរិកជាមួយនឹងក្លឹប DC United ចាប់ពីពេលប្រកបអាជីពនៅសហរដ្ឋអាមេរិកមកខ្សែប្រយុទ្ធវ័យ33ឆ្នាំរូបនេះបានរកគ្រាប់បាល់ចំនួន12គ្រាប់ក្នុងការបង្ហាញខ្លួនចំនួន21លើកគ្រប់កម្មវិធីរបស់ក្លឹបដែលមានទីតាំងនៅរដ្ឋវ៉ាស៊ីនតោន